នៅទីត្រង់ប្រំប្រៃអូនដើរលឿនឆ្លើយថាកចង់ទៅណាបើបានបងដើរកាពីបងសុំភានាគ្មានអ្នករំខានចង់ឲ្យបងអៀវឬពោឡើងជីះលើកថាបងអាចធ្វើបានភូមិនាងឈ្មោះអ្នកក្លាហានមិនអួតកល្យាណគឺបងនេះហើយអូយជ្រែងរឹងអើមិនជឿអូនឯងទៅសួរមេឃុំមើលទៅមិនមេឃុំហ្នឹងនៅបែងអត់ទេគេចាប់បងចូលឃុំញឹករៀនស្វាត់ដងគេចាញ់ជែកមកស្បាយតែភ្នែកទៅជិតឯចំអឹងចង់មើលតែខ្លាំងមើលដំឡងជាមើលវិធំជាងដើមមើលនេះអីឡើងប៉ោងប៉ោងសាច់ទុំបងធំណាស់ពីអៅសឹងប្រេងបើបានបងមកធ្វើប្តីអ្នកកំប្រួយអីស្រីថាកំឡាំងដូចសែងឲ្យអូនស្រស់រកនៅតែផ្ទះឯរូបបងនេះធានាចិញ្ចឹមជិមែនបើសិនជាបានបងធ្វើប្តីបោកអាវលាងចានជូតផ្ទះអីអូនឯងធ្វើបងធានាមកឈរមើលឲ្យអូយបើថាទៅឈរមើលតែដែរចាំបងយកទៅហាលបងនិយាយលេងទេព្រោះបានបងធ្វើប្រៃឲ្យបងស្ងោស្ងោមិនណៃតែខ្មោចមួយមិនឲ្យវាកាផងមែនសុំសួរនៅទីត្រង់ប្រំប្រៃអូនដើរលឿនស្លុយថាកចង់ទៅណាបើបានបងដើរកាពីបងសុំធានាថាគ្មានអ្នករំខានចង់ឲ្យបងអៀវឬពោឡើងជីះលើកថាបងអាចធ្វើបានភូមិនេះឈ្មោះជាអ្នកក្លាហានមិនអួតកល្យាណគឺបងនឹងហើយแน่ๆๆอ้นบ้องคอมที่เอามากันเนาะแล้วไหนสลายบ้องนึบ่มอดบ่จังบ่บ่ฉลาดเลือนมาตึบซั่นเด้รีสวัดดอกกะจังเจ๊กบ่สบายตึบเพิ่นเอ้ยโตจึกอ้ายจมอังจังแม่แต่ครั้งรีต้นต้นอ้ายจังนะบ่ตามខ្ញុំดังเป้เด้ปะดอยเป้เด้ได้มีภัยอาสมนะกำหาอ้นช่วยนะวิคอนตะให้เอานะครั้นสวัดเอ้ยบ้องคอมยามบ่ายเอาทมชีวิตนี้บ่คลายยามบ่ายคมจึนังเด้อคราวไหนตรอดรุ่ยឃើញបងតូចគុនធាមើលដំឡងជ្វាមើលវិធំជាងដើមមើលនេះអីឡើងប៉ោងប៉ោងតាច់ដំបងធំណាស់ពីអៅសឹងប្រេងបើបានបងមកធ្វើប្តីអ្នកកំប្រួយអីស្រីថាកំឡាំងដូចសែងឲ្យអូនស្រុកនៅតែផ្ទះឯរូបបងនាងធានាចិញ្ចឹម